បាទជំរាបសួរពុកម៉ែបងប្អូនទាំងក្នុងក្រៅប្រទេសទាំងអស់បាទបាទថ្ងៃនេះខ្ញុំមានឫស្សីជុំកន្លងមួយអង្គបាទຂະຫນາດដាក់អាសនៈមួយអង្គជុំកន្លងឫស្សីបាទជុំល្អណាស់ស្អាតណាស់បាទបងប្អូនដែលស្រឡាញ់ចង់បានជុំកន្លងឫស្សីបាទស្នេហ៍ការពេលតិចតិចជុំចំនួនជួញដូររ៉ូស៊ីកកកបានប្រប៉ុនដងកបတ်ជុំស្អាតណាស់ជុំលោកម្រាមដែរអត់ចូលទេបាទជុំខ្នែបជាប់គ្នានៅហ្នឹងមកបាទຂະຫນາດដាក់អាសនៈបងប្អូនដែលចង់បានអាចតំណាក់តំណងជីវបានបាទតាមរយៈលេខទូរស័ព្ទ015 87 7074នឹងតាមរយៈ account Facebook វនិងឫស្សីកំររបាទហ្នឹងហើយជុំប្រភេទនេះងាយរត់ទេបាទដើមប្រប៉ុនដងកបတ်ហើយជុំជុំខ្នែបជុំខ្នែបចិត្តល្អណាស់បាទបတ်ចិត្តល្អណាស់ដាក់តាមខ្លួនធំបន្តិចដាក់តាខ្លួនធំបន្តិចតែបើបតោកតាមឡានបើដាក់អាសនៈដាក់កន្លែងរ៉ូស៊ីនឹងបក់នឹងបោយគឺត្រូវបាទហ្នឹងជុំកន្លែងស្័យហ្នឹងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនសម្រាប់ការចូលទស្សនានិងគាំទ្របាទអញ្ចឹងខ្ញុំសូមជម្រាបលា